ចឹងខ្ញុំក៏នឹងព្យាយាមដើម្បីចែករំលែកតាមអ្វីដែលអាចធ្វើទៅបានដោយសារវិជាការចូលរួមទាំងផ្នែកវិជ្ជាសាស្ត្រខាងពេទ្យហើយនិងផ្នែកខាងពុទ្ធសាសនាជាការចូលរួមទាំងសងខាងខ្ញុំក៏នឹងអាចផ្សំផ្គុំតាមការរៀនសូត្រខ្លះៗតកតងនឹងផ្នែកនឹងតាមរយៈក្បួនពេទ្យហើយនឹងក្បួនពុទ្ធសាសនាហ្នឹងបើនិយាយពីជំងឺធ្លាក់ទឹកចិត្តហ្នឹងបើកឲ្យនិយមន័យហ្នឹងវាច្រើនប៉ុន្តែយើងអាចឲ្យនិយមន័យនេះតាមក្បួនពេទ្យគេថាជាការធ្លាក់ចុះផ្នែកអារម្មណ៍ក្នុងរយៈពេលយូរដែលវាអាចប៉ះពាល់ដល់សមត្ថភាពក្នុងការគិតអកប្បកិរិយានិងទំនាក់ទំនងនៅក្នុងសង្គមកន្លែងធ្វើការក្តីក្នុងផ្ទះសបែងក្តីមានន័យថាវាអារម្មណ៍នឹងវាស្រុតចុះទៅហើយវាធ្វើឲ្យប៉ះពាល់ដល់ការគ្រប់គ្រងខ្លួនឯងនិងទំនាក់ទំនងក្នុងគ្រួសារខ្ញុំក៏បាននឹងលើកពីមូលហេតុដែលនាំឲ្យកើតជំងឺធ្លាក់ទឹកចិត្តនឹងបន្តបន្តទៅប៉ុន្តែនិយាយពីទិន្នន័យជាទូទៅរបស់អង្គសុខភាពអង្គការសុខភាពពិភពលោកហៅ WHO ឆ្នាំ2017ហ្នឹងប្រជាជនក្នុងពិភពលោក7កោតអ្នកជាងហ្នឹងមានចំនួន 16% ប្រហែលជា350លានអ្នកមានរោគសញ្ញាធ្លាក់ទឹកចិត្តកម្រិតធ្ងន់បើដែលវាខាតដល់ចំណូលពីព្រោះទៅកណ្ដាលឈឺវាត្រូវការព្យាបាលហើយត្រូវបាត់បង់កម្លាំងពលកម្មមនុស្សម្នាក់ហ្នឹងហើយមានកម្លាំងពលកម្មមនុស្សម្នាក់ហ្នឹងកូនចៅក៏ត្រូវចំណាយពេលដើម្បីមើលអ្នកហ្នឹងអញ្ចឹងខាតលុយដោយសារជំងឺដោយសារជំងឺធ្លាក់ទឹកចិត្តហ្នឹងប្រហែលជា1000កោតមួយឆ្នាំអាហ្នឹងតាមទិន្នន័យរបស់អង្គការសុខភាពពិភពលោក WHO ហ្នឹងបើនៅខាងអាមេរិកគេរត់ឃើញការស្រាវជ្រាវរបស់ American Psychiatric Association ឆ្នាំ2000ហ្នឹងយ៉ាងយូរដែរគេធ្វើ survey តតងនឹងតតើប្រមាណភាគរយដែលកើតឡើងចំពោះអ្នកណាហ្នឹងកូនក្មេងទូចទូចហ្នឹងក៏វាចេះកើតជំងឺ depression ធ្លាក់ទឹកចិត្តហ្នឹងដែរប្រហែលជា3%កើតជំងឺហើយ6ទៅ8%សម្រាប់យុវវ័យអ្នកដែលមានពេញកម្លាំងហ្នឹងហើយជាគួរចាប់អារម្មណ៍ពីរឿងក្នុងចំណោមមនុស្ស3នាក់ដែលកើតជំងឺធ្លាក់ទឹកចិត្តឬក៏ depression ហ្នឹងមាន2នាក់ហើយដែលជាស្ត្រីអញ្ចឹងស្ត្រីនឹងប្រឈមមុខនឹងការធ្លាក់ទឹកចិត្តច្រើនជាងមនុស្សប្រុសឆ្ងាយដែលនៅស្រុកខ្មែរយើងDepartment ចិត្តវិទ្យារបស់សាកលវិទ្យាល័យភូមិន្ទភ្នំពេញហ្នឹងបានធ្វើការស្រាវជ្រាវប្រជាជនសម្រាប់សុខខ្មែរយើងអ្នកដែលមានអាយុចាប់ពី21ឡើងអាហ្នឹងគេធ្វើសិក្សាសាជីវនឹងចាប់ពីអាយុ21ឡើងប្រឈមមុខនឹងមានវិបត្តិចំនួន 16.5% មាននៅក្នុងចំណោម100អ្នកមាន16អ្នកកន្លះកើតជំងឺផ្លូវចិត្តហ្នឹងដែលអ្នកខ្លះឈឺនេះឈឺនោះទៅពេទ្យស្មានតែឈឺកាយប៉ុន្តែពិតជាការឈឺចិត្តដែរក៏មានដែរហើយជាលទ្ធផលស្ត្រីមានការប្រឈមមុខច្រើនជាងបុរសប៉ុន្តែបុរសមានជំងឺធ្លាក់ទឹកចិត្តមានលក្ខណៈមួយអត់សូវសាមញ្ញមានវាចេះវិញបើឧទាហរណ៍ថាបើស្ត្រីត្រូវសម្លាប់ខ្លួនអញ្ចឹងតំអូនតំអែងចេះចុះអីអញ្ចឹងទៅថត Facebook ពិបាកចិត្តណាស់សែតណាស់អីអញ្ចឹងប៉ុន្តែបើសិនជាបរិបបើចង់សម្លាប់អត់ប្រាប់ឯងគឺថាទៅហ្មងលឿនជាងស្ត្រីឆ្ងាយហើយនៅខាងភូមិភ្នំពេញហ្នឹងបាត់ហ្មងចិត្តជាតិ
ធ្វើការស្រាវជ្រាវនៅសាកលវិទ្យាល័យមួយតាក់ទងនឹងកម្រិតធ្លាក់ទឹកចិត្តរបស់និស្សិតយើងឃើញនៅនិស្សិតមានកម្រិតធ្លាក់ទឹកចិត្តនឹងខ្ពស់បើតាមខ្ញុំគណៈថាភាពបានស្ដាប់លោកគ្រូកែវសវណ្ណរានៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញហ្នឹងទិន្នន័យហ្នឹងមិនអាច generalize ទាំងស្រុកខ្មែរទាំងមូលទេប៉ុន្តែសម្រាប់និស្សិតសាលាហ្នឹងសាលាមួយហ្នឹងគឺថាមានរហូតទៅដល់62%គាត់ប្រាប់ថាមានកត្តាពីរដែលនាំឲ្យនិស្សិតប្រឈមមុខនឹងការធ្លាក់ទឹកចិត្តខ្ពស់ដោយសារទី1គឺរឿងការព្រួយបារម្ភការសិក្សារៀនសូត្រហើយនឹងការរស់នៅលុយកាក់អីនឹងមួយហើយនឹងបញ្ហាប្រឈមមួយទៀតគឺរឿងវិបត្តិស្នេហាកត្តានាំឲ្យមានវិបត្តិផ្លូវចិត្តចំពោះនិស្សិតមូលហេតុដែលនាំឲ្យកើតជំងឺផ្លូវចិត្តហ្នឹងតើបើទៅវាអន្សមតិចម្ដងតិចម្ដងតិចម្ដងវាមិនមែនកើតភ្លាមទៅជាធ្លាក់ទឹកចិត្ត depress ភ្លាមឯងវាអន្សមពីរឿងស្ដីបន្ទោសខ្លួនឯងនិយាយពីរឿងស្ដាយនិយាយពីរឿងភ័យព្រួយបារម្ភអីចឹងទៅចាំមើលខ្ញុំគិតថាភាពរៀបរាប់ពីកត្តានាំឲ្យកើតជំងឺផ្លូវចិត្តហ្នឹងវាមាន4ធំធំទី1កត្តាសង្គមខាងក្រៅរឿងក្រៅដែលកើតឡើងក្នុងជីវិតហើយនឹងហើយកត្តាទី2កត្តាចិត្តសាស្ត្រគឺខ្លួនឯងនឹងអត់ចេះគិតស្ដីបន្ទោសខ្លួនឯងដាក់បន្ទុកដាក់សម្ពាធខ្លួនឯងខាងពីទី3កត្តាជីវសាស្ត្រជាពីរឿងការរស់នៅជាមួយនឹងឪពុកម្ដាយដែលមានបញ្ហាផ្លូវចិត្តកូននឹងក៏ឆ្លងហើយនឹងមួយទៀតខួរកោសិកាខួរក្បាលនឹងមានការផ្លាស់ប្ដូរទៅវាមានអតុល្យភាពសារធាតុគីមីក្នុងខួរក្បាលក៏ធ្វើឲ្យមានវិបត្តិដែរខ្ញុំក៏បានធ្វើភាពលើកជារួមឧទាហរណ៍កតាសង្គមនឹងឧទាហរណ៍បើត្រូវបែកបាក់ព្រាត់ប្រាសមនុស្សជាទីស្រឡាញ់ជាម៉ែជាឪជាបងជាប្អូនជាកូនជាទីស្រឡាញ់ឬក៏សង្សារបែកគ្នាអីចឹងទៅក៏អាចនាំឲ្យមានជំងឺធ្លាក់ទឹកចិត្តនឹងដែរអានឹងបើនៅក្នុងធម៌មានន័យថាមនុស្សនឹងមិនបានទទួលស្គាល់ការពិតនៃជីវិតនឹង expect សេចក្តីសង្ឃឹមនឹងវាខ្ពស់ពេកមិនមានការពិចារណាឲ្យបានដិតដល់អំពីការដំណើរប្រែប្រួលនៃជីវិតនឹងបែកបាក់លែងលះគ្នាក៏ជារឿងមួយនាំឲ្យមានវិបត្តិដែរមានជំងឺរ៉ាំរ៉ៃក្នុងខ្លួនឃើញយើងឃើញអ្នកខ្លះទៅដល់ឈឺពេកទៅក៏ចងកសម្រាប់ខ្លួនអីចឹងក៏មានបញ្ហានៅកន្លែងធ្វើការឆ្លោះគ្នារវាងបុគ្គលិករវាងអ្នកធ្វើការជាមួយគ្នាមានបាក់មានពួកប្រឆាំងគ្នាអីហ្នឹងក៏អាចនាំឲ្យមាននេះដែរហើយអាចមានឧបទ្ទវហេតុឧទាហរណ៍ថាគ្រោះថ្នាក់ចរាចរណ៍ទៅបាក់ដៃបាក់ជើងទៅវាប៉ះពាល់ស្ទេអារម្មណ៍ក៏អាចនាំឲ្យមានហើយនឹងឬក៏រឿងគ្រោះអាសន្នថាភ្លើងឆេះផ្ទះទឹកលិចចោលព្យុះអីវាបែកបាក់តិចខ្ទីអស់ទៅក៏នាំឲ្យមានបញ្ហាហ្នឹងដែរអ្នកដែលមានទទួលការទូខុសត្រូវថ្មីបន្ថែមឧទាហរណ៍ថាត្រូវរៀបការអូអាហ្នឹងវាដូរ lifestyle របៀបរស់នៅហ្នឹង completely 100% ឬក៏មានកូនក៏វាស្មុគវាស្មាញវាបាក់វា pressure វាមានសម្ពាធហ្នឹងក៏នាំឲ្យអាចមានវិបត្តិដែរទៅកន្លែងដូរកន្លែងទៅនៅកន្លែងថ្មីវាញ៉ៃញ៉ៃវាញិចញុកវារឿនេះរឿនោះវាស្មុគវា stress ក៏អាចនាំឲ្យមានបញ្ហាដែររឿងមួយទៀតក៏យើងគួរចាប់អារម្មណ៍ដែររឿងខ្វះភាពកក់ក្ដៅក្នុងគ្រួសារក៏ជាការប៉ះពាល់ស្ទេអារម្មណ៍ដល់កូនដែរជាផ្នែកមួយដែលនាំឲ្យកូនមានវិបត្តិផ្លូវចិត្តជំងឺធ្លាក់ទឹកចិត្តនឹងដែរឬក៏ថាធ្លាប់គេធ្វើបាបពីមុនមកអញ្ចឹងវានឹកឡើងចេះតែភ័យចេះតែស្លន់ស្លោអត់ជាចឹងទៅឬក៏មានអារម្មណ៍ថាគេមិនយកចិត្តទុកដាក់ខ្វះ
ការគ្រប់គ្រងពីសង្គមពីបងពីប្អូនអីចឹងទៅសម្លឹងមើលទៅគេដូចថាគេមិនខ្វល់ជាមួយនឹងក៏នាំឲ្យមានវិបត្តិនឹងដែរអឺស្ត្រីដែលឆ្លងទន្លេហើយក៏ក្នុងក្បួនពេទ្យហ្នឹងគេប្រាប់ដែរថាជាអាចអឺពីព្រោះប្រព័ន្ធរាងកាយរបស់ស្ត្រីឆ្លងកាត់ការឆ្លងទន្លេហើយហ្នឹងវាមានការផ្លាស់ប្ដូរហើយដល់អញ្ចឹងអឺជារឿងអឺងាយស្រួលនឹងកើតជំងឺអឺធ្លាក់ទឹកចិត្តជួនកាលវាទៅជារីងរៃជួនកាលទៅជាក្តៅជួនកាលទៅជាអីអាហ្នឹងជារោគសញ្ញាដែលនាំដែលមានជំងឺផ្លូវចិត្តហ្នឹងធ្លាក់ទឹកចិត្តពេលក្រោយសម្រាប់កូនហើយនឹងសម្ពាធសង្គមលុយកាក់ប្រាក់កាសចងដៃនេះនោះហើយចឹងវាវល់ក៏អាចដែរហើយនឹងមួយចំណុចទៀតអ្នកដែលហូបសារាហើយនឹងគ្រឿងញៀននៅពេទ្យរុស្ស៊ីនឹងគ្រូពេទ្យក៏ប្រាប់ដែរថាអឺវាខូចប្រព័ន្ធខួរក្បាលទៅជួបកោវាទៅជញ្ញញញជួបកោវាទៅជារឿងនាំឲ្យកើតរហូតដល់សម្លាប់ខ្លួនឯងសម្លាប់ប្រពន្ធសម្លាប់កូនជាងឃើញច្រើនណាព័ត៌មានរាល់ថ្ងៃនឹងអតិពលគ្រឿងញៀនអតិពលនៃសារានឹងវាលេចដឹងហើយអ្នកនឹងកើតជំងឺធ្លាក់ទឹកចិត្តនឹងដោយសារវក់នឹងអាសាធាតុគីមីក្នុងគូក្បាលវាអាសាធាតុគីមីវាចូលតាមមាត់យើងទៅវាចូលក្នុងឈាមវាចូលក្នុងគូក្បាលដោយតែចំណីអាហារដែលមានជាតិគីមីយើងហូបចូលទៅនោះអានឹងក៏ប៉ះពាល់ដែរអាសាធាតុគីមីនឹងវាប៉ះពាល់ក្នុងរូបកាយប៉ះពាល់គូក្បាលហើយវាមានបញ្ហាទៅជាឆាប់មួម៉ៅ stress ពិបាកអីចឹងទៅយើងក៏ថាពីនឹងលើកអំពីរោគសញ្ញាខ្លះៗតើអ្នកដែលមានជំងឺធ្លាក់ទឹកចិត្តនឹងមានរោគសញ្ញាមិនអំក៏បានបាត់ការសិក្សានឹងជាមួយនឹងលោកសាស្ត្រាចារ្យនៅប៉េរុស៊ីហើយនឹងកោបស្លាយភូមិភូមិពេញនឹងបានជួបវិភាសាឬៀនសូត្រពីគាត់ចឹងគិតឃើញថាវាជារឿងមួយល្អគាត់ខ្ញុំគិតថាឡាយទុកជាឯកសារបងអ្នកដែលមានជំងឺធ្លាក់ទឹកចិត្តនឹងអាការៈដូចថារៀងសោកសៅខូចចិត្តអស់សង្ឃឹមទុតិធិនិយមមើលទៅទៅមួយស្ដីបន្ទោសឲ្យខ្លួនឯងអញ្ចឹងទៅរៀងស្ងួតរៀងស្ងៀមមិនចង់ធ្វើអីទេវាដូចថាអស់កម្លាំងអស់កម្លាំងកាយអស់កម្លាំងចិត្តខ្ញុំក៏ធ្លាប់ជួបគឺថាលែងសប្បាយគាត់ថាជិះទៅណាឲ្យសប្បាយហ្នឹងគឺអស់អារម្មណ៍សប្បាយហើយផ្ចង់អារម្មណ៍បានល្អទេរឿងភ្នែករឿងស្លើស្លើអញ្ចឹងទៅអឺហើយចូលចិត្តស្ដីបន្ទោសខ្លួនឯងគឺថាស្អីស្អីមកពីខ្លួនឯងដាក់បន្ទុកទម្លាក់កំហុសមកលើខ្លួនឯងហើយមានអីតិចតួចឆាប់ចុះចាញ់អត់ហ៊ានណាអត់ហ៊ានទៅមុខគេអឺហើយអត់មានទំនុកចិត្តលើខ្លួនឯងថាធ្វើបានរៀងទុនរៀងខ្សោយរៀងថាមិនទៅលុះលាញឯងហើយបើមានសភាពធ្ងន់ធ្ងរទៅទៀតទៅដូចថាជីវិតនឹងលែងមានន័យលែងចង់ទៅមុខធ្វើកើតទៅជារឿងចង់សម្លាប់ខ្លួនឯងធ្វើអត្តឃាតឬក៏យើងមើលនៅសហរដ្ឋអាមេរិកដែលមានបញ្ហាផ្លូវចិត្តនឹងច្រើនសម្លាប់ខ្លួនសម្លាប់កូនសិស្សសម្លាប់គេសម្លាប់ឯងហើយបានសម្លាប់ខ្លួនឯងមនុស្សស្រុកយើងក៏មានច្រើនដែរមានពេលខ្លះទៅសម្លាប់ប្រពន្ធសម្លាប់កូនហើយបានមកសម្លាប់ខ្លួនឯងអញ្ចឹងវាជាសោកនាដកម្មមួយណាដែលយើងមិនបានយកចិត្តទុកដាក់ថែសារសុខភាពផ្លូវចិត្តនឹងឲ្យបានល្អហើយដល់ពេលវាផុងជ្រៅហើយមិនងាយទាញឡើងវិញបានទេចាំបានណាអាជំងឺនឹងវាសំខាន់យើងត្រូវដឹងខ្លួនយើងថាមានជំងឺនឹងហើយកុំអោបកសោបទុកនៅតែម្នាក់ឯងកុំស្ងាត់កុំស្ងៀមកុំគិតថាអីទេកុំគិតថាអញម្នាក់ឯងបានហើយអីនឹងតែ
tam sân kết mơ khuôn ấy hay thử hai anh phép đó nè các bài khang nâng đầm bây ở kết đăng hay sâm khăn nè các bài khang nâng miên tu nè tí chùi nè để miên vị bạch nâng khăn mềm tên cùng ai đạm bình tục đầy bình tục thà ở khăn nế khổ thân ái nhưng cái nó thật chụp mặt đáy để miên vị bạch phơi chật nâng hơi cốt bà hàm bán này, cốt bà cứ chá chá ư mong hãy đọc bê côn mình bán đăng thà mà đáy miên vị bát nâng côn nâng vì ta chỉ đưa thì chỉ đoan tư chỉ tha đây ở con mẹ anh cha hay chêu chá ư xây xây chân cùng lũ u chớn bì ấy chân đọc bà vì bà hà rộm quạt hà nâng miên này thà nẹ nơi chùm mùi nâng khoa ca dù đằng ông bị chùm ngư nâng hỏi vì thưa ở quạt nâng can tệ nguồn tệ nguồn tệ chẳng ban chìa support ca công trô bì khổng khổ xa nâng xâm khăn nà miền cả này mùi nó bà ôn xây mà nẹ quạt nơi ngạc xìm mà nẹ ai mà xây chê phải hạp ấy kê thế hay riêng sâu ấy ban cấp bu đây từ thứ ca nghe cầm hôn nó về thấy ngày mỗi cứ thật bắt sập mong châu của tốt nơi mình để ai ngắt nghiêm ớt giấy ớt đây trong khói việc quật tôi chỉ hướng mua mai chơi cháu đó là bề mềm tết xong bây giờ lược lược đại đua bài hôm hôm nay nó của ở cả làng ở lý sẽ tới chỉ mai nâng đua phải chọc từ mình à nâng đời xa à, chung ngư nâng dương ọt bàn bảo bằng hai từ nẹ đợt thấy rồi đoàn chẳng về vì này nâng không trúng về ao tục ta mà nẹ ai rồi đó bê khá tới chọn phụ bạp thọ bụi miền này miền khlâm xa anh chẳng ta nẹ đề miền là thật thì người sẽ thực chất nâng về miền bắc bộ đó là hướng đi mình sơ lúa phở nằm kì lúa chén hay bởi kì kì lúa hay kính nhẹ kính nhẹ kính nhẹ anh nâng có chia ruột xây nhà mùi đài hay lên clean lên chọn đại của mình chính anh đại của mình chồn vì ai tới chỉ hướng chừng ngư ai hướng sọ tầm ngốn đấy sao ở hộp ấy lẽ cái nào mới tiết ai tới chỉ hướng lang tầm ngôn hộp lên khoa lấy cứ từ kỳ cai nhọt của chỉ lẽ cái nào này nè để miền chừng ngư lẽ thực chất đang đài hộp chờ nó của mình rule đài à mình hộp sao nó của mình có miền bài nhà đài rồi thằng lên đang pê lên đang vừa liếc cứ từ bị cai nhọt mà ngàn nó có miền bài nhà đài. Mình lẽ khả nạ chờ anh tiêu thọ bắt trường tôi nhật nhuộp từ hay bắt trường thông nóng phê phù tuôn liềm mua hay bực cài nóng hiền dư stú mình sao chỉ là viên thế hiền mước nhân tờ hay kịch nóng cô mình hiền mình lưu liếng thế dứt mòm mà sao mẹ chất thư ấy mùi nóng dư ta hay stú mình lia nhé cầm lang mình hộp ấy nâng của stuck trên tay thấy lên trong châu ruộm tư cam bị thi ấy chụp chung ấy đọ luôn trên móng nâu này ai chẳng ta hay miền bà nhà tầm nhẹ tầm nón cho mùi mà chất khu xa mật phẻ ấy cái thập bạn dây cái này bạn tệ tồn cái này hay lên chế thai luôn này mà nữ ở lên chế thai luôn bờ miền cồn lên thái cồn lên khoai à na thoát thoát chụp mền tèn chẳng cứ thả ớt khoal mỏng à na mấy ác cồn nó mấy tới lên khoal thôi anh đang cái chiều đường để lẽ cả nạ bà nẹt để miền chung người lẽ thực chất depression này hơi càng nghĩ ấy cô lùng vớ lên sài miền này xem hết chất nung thơ ni thơ nư của thơ ni tê của thơ nô tê vừa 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 là nằng nằng ai bờ dương dây chỉ ru máu nẹt đầy miền này
ជំងឺធ្លាក់ទឹកចិត្តហ្នឹងដូចថាវាស្រុតវាបាក់ស្រឹបវាកើតជំងឺអស់កម្លាំងក្នុងការបន្តដំណើរក្នុងទៅមុខទៀតហ្នឹងដោយសាររឿងហោស៊ីខាតដោយសាររឿងគេបោកប្រាស់ច្រើនពេកដោយសាររឿងក្នុងជីវិតនឹងជន់គ្នាព្រោះច្រើនពេកដោយសារធ្វើអីវាចេះតែមិនបានសម្រេចអញ្ចឹងអាហ្នឹងវាជាមូលហេតុដែលនាំឲ្យមានវិបត្តិផ្លូវចិត្តហ្នឹងអាហ្នឹងវាជារឿងមួយដែលយើងខ្វះបញ្ញាស្មារតីស្វែងយល់អំពីការពិតនៃជីវិតនឹងវាយើងសង្ឃឹមតែអ្វីអ្វីឲ្យបានដូចចិត្តណាហើយដល់ពេលវាមិនបាននៅវាអា expectation ហ្នឹងអាសក្តីសង្ឃឹមនៅនៅណេះដល់ពេលអាបានមែនតើវានៅណេះវាអត់ត្រូវគ្នាវាអត់មាន balance តុល្យភាពអញ្ចឹងបានយើងមានសក្តីសង្ឃឹមប៉ុន្តែកុំឲ្យយើងគិតថាស្អីស្អីដែលខ្ញុំគិតត្រូវតែបានដូចចិត្តហ្នឹងវាមិនអាចទេតែអញ្ចឹងអាហ្នឹងសង្ឃឹមខ្លាំងដល់ពេលវាមិនបានដូចសង្ឃឹមហ្នឹងគ្រោះថ្នាក់និយាយនេះមិនមែនន័យថាមិនឲ្យយើងសង្ឃឹមទេប៉ុន្តែថាយើងទៅប្រាប់ខ្លួនឯងយើងមានផែនការយើងចង់បានប៉ុន្តែបើវាមិនបានដូចចិត្តក៏យើងត្រូវតែហ៊ានប្រឈមហ៊ានទទួលដែរបើសិនជានៅក្នុង business plan វិញគេ plan ចង់បាន1000ប៉ុន្តែវាមិនមែនបាន1000អញ្ចឹងទេបាន7800ក៏គេយកដែរហើយខ្ញុំក៏ថាពីលើកអំពីរោគសញ្ញាអ្នកធ្លាក់ទឹកចិត្តហ្នឹងមានតាមរាងកាយទាំងកប្បកិរិយាភាសាពេទ្យខាងអារម្មណ៍និងការគិតរាងកាយដូចថាអស់កម្លាំងហេវហត់អញ្ចឹងទៅហើយឈឺទៅនេះឈឺទៅនោះមិនដឹងជាឈឺទៅណាឲ្យពិតប្រាកដទេហើយដល់ទៅឈឺបេះដូងទៅមើលពេទ្យបេះដូងឈឺខ្នងទៅមើលពេទ្យឆ្អឹងខ្នងទៅឈឺនេះឈឺនោះវាវិលវល់អត់តែអានឹងឈឺមិនច្បាស់លាស់ទេហើយទម្ងន់អាចកើនឬក៏ថយហើយទល់លីមួយអញ្ចឹងហើយបើអាកប្បកិរិយាវិញយើងមិនញ៉ៃទៅហូបច្រើនហូបតិចអញ្ចឹងទៅហើយទទួលទានដំណេកអញ្ចឹងទៅបដាច់ខ្លួនពីសង្គមហើយផ្នែកខាងអារម្មណ៍ងាយយំងាយបន្ទោសខ្លួនឯងណាហើយដូចថាគ្មានសង្ឃឹមគិតថាគ្មានគេគ្មានចាប់អារម្មណ៍ជាមួយខ្លួនឯងអីទាំងទៅយើងគ្មានតម្លៃអញ្ចឹងទៅហើយបើនិយាយពីរបៀបគិតវិញដូចថាចេះតែចង់ចប់ជីវិតចង់សម្លាប់ខ្លួនឯងបទៀបតម្លៃខ្លួនឯងហើយមនុស្សនឹងភ្លេចភ្លាំងច្រើនអឺបើរបៀបជួយឥឡូវបើខ្ញុំកណ្ដាលសុខភាពមុននឹងនិយាយដល់ការជួយនៅពេលដែលឈឺហើយនឹងចង់និយាយពីរឿងការការពារទុកជាមុនសិនហើយជំងឺនេះវាមិនមែនកើតតែចំពោះមនុស្សចាស់អីទេហើយអ្នកប្រឈមមុខជាងគេគឺវ័យកណ្ដាលនឹងហ្មងយុវវ័យវ័យកណ្ដាលនឹងអញ្ចឹងបានយើងមិនអាចចោលការសិក្សាផ្នែកផ្លូវចិត្តនឹងបានទេសម្រាប់វ័យណាក៏ដោយហើយជាពិសេសគឺត្រូវហ្វឹកហាត់តាំងពីក្មេងមកដើម្បីទប់ទល់នឹងរលកជីវិតនឹងឲ្យបានរឹងមាំពីព្រោះជីវិតនឹងវាមានរលកធំធំត្រីឆ្ដោត្រីឆ្លាមសាហាវហើយបើយើងអាចបានត្រៀមខ្លួនសោះដល់ពេលក្នុងជីវិតកើតមករឿងរ៉ាវកើតមករឿងគេជេររឿងគេស្ដីរឿងគេថារឿងបែកបាក់រឿងព្រាត់ប្រាសរឿងរស៊ីខាតរឿងប្រឆាំងតតាំងរឿងឆ្លោះប្រកែកក្នុងក្នុងវងការងារអីមិនត្រូវគ្នាអីចឹងហើយដល់ពេលអារឿងនឹងកើតឡើងវាសំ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 អាហ្នឹងយើងធ្ងន់កយើងវាតលថាចេះទទួលស្គាល់ទៅជីវិតនឹងវាមានពេលខ្លះបានវាមានពេលខ្លះមិនបានវាមានពេលខ្លះចំណាញ់វាមានពេលខ្លះខាតវាមានពេលខ្លះបានឡើងប៉ុនវាមានពេលខ្លះធ្លាក់ប៉ុនមកវិញវាមានពេលដែលបានដូចចិត្តវាមានពេលដែលមិនបានដូចចិត្តជារឿងធម្មជាតិហើយយល់ដឹងថាមនុស្សវាខុសគ្នាយើងមិនអាចបង្ខំគេឲ្យដូចយើងបានទេយើងក៏មិនដូចគេដែរហើយយើង
thử kết thả away đại dương bật na chọn bàn nó với mẹn chế tạ bàn là hầu kế mình mẹn chế tạ thư trời chặt dương là hầu tề vì mình bê để kế thư thở chặt để kế thư mình thở chặt dương dương miên bà nhà mà đây nâng tục không chặt nâng dương dương hiện riêng prôm khá dương cùng ở xài nó tăng là hầu chúng tôi việc tăng không chặt dường hay không chỉ vật nó việc thở tại hiện đó hướng đây bắt tôi luôn ai nhà hướng miền vực bắt đệ xa rây đây đại cao rừng đại hô thở hơi rừng mình lo không chỉ vật nó cùng sơ dơ màu ao cả sau cả tục bạ chặt bây giờ mẹn mẹn bạn này thở ao một plate sấy sấy tận ót thế còn thay dương vô chỉ mê riến vẫn là thác cùng ao dương đào spear ở tây tạ cà nâng hay đây bắt tôi ở khuôn ai nâng khăn bề rừng hô hay bởi vậy bị thọt camera dương thọt video rồi có thọt rụp thọt đấy bởi thà thọt một phay bó dương dơ máu dương tục tà nam mà bó bí bó để dương bình chặt chẳng ta khéo về nâng dương delete chào chẳng à space computer nâng dương chẳng à nam mình xâm khán dương delete chào và ná khu cụ bà dương nâng với tôi là dương thở delete chào là hướng này ọt bì dào bàn bàn miền space tục tự tua rương đại lọ lọ bầm chẳng ấy không có bao nhiêu sầm pin sầm po sầm mọc sầm mái nhé cá chìm ngứ ấy tại dương spear hướng khó khó nâng chân pe hay hiền hiền sầm bài đi đi nâng ở vây để khuôn miên phẳng hộ bàn bầm mán dương sầm bài chất nâng ở vây để dương chỉ sầm mặt tập hiệp bài dương nâng cùng cùng đi cắt tục đi khăng chieng anh nhận đi bốc cái chieng anh thở tật phu ở khăng chieng vi anh ở tật bắt đầu là bay anh thở tật pung pua phá sai chieng vi đừng pung pua đừng phá sai này đã có chẳng bán này bắt đầu công tử priệp thiệp đầm bay vẫn plan sẽ gây sọc luôn ai nữa kê chụp hướng kê cái đó sẽ ai hướng kê kê chỉ vật bảo kê bởi kê lo dương hiển sắp bái đi đi chỉ mỗi kê tới bởi tha kê cao tục tới chui sợi sòng kê tàu cùng cao cùng nứt chân này chân này đi ấy nâng nâng với nó mọi đai hai không chặt dương nè nhưng dương sắp bái chặt cho mùi nâng ở vậy để dương ai rộ bàn sắp mặt tập hiệp bỏ dương hay hiến khăn tay rương vừa mẹn chế tạp bàn đôi chất tê rin ọt thôn tao cũng bạch chá gà nâng dương dương cá tục luôn dương tự bồn kê môn nâng dương chá lô chùm lòng sự cái đấy tục nâng đoàn nhạc đất tay hay rin dục dù khá tớ cùng chế tạp đá chạp cùng hô rộng rương đôi thật nôm ở dương cái đại hai không chất luôn ái nhá ná mình nuốt phiền chớn này trong đó thoát phiền tại sao vậy cho chết đi cả tốc chỉ mồn rương mình toàn cả là nghe tịnh che tư tịnh cho tư tịnh kiểm son lui tư tịnh hướng đi tư viên cha tịnh chạy tam bất rương viêm toàn mọc bất này dương đi bậc cả tốc ao hời hay là nó dương cả tốc ấy hay dương nuông mau anh cốt mau lồn luôn anh không phải chụp bòn hay bơm mình chẳng hết nuông mau giả tì tất cả mà lồn luôn anh không phải chụp bòn nữa chỉ riêng krusna đó anh đang chụp ho thui từng con kháng chụp ho thui từng tì tạ chụp ho thui từng anh cốt hay ao mau những mà chồ nông chặt nông phải chụp bòn anh đang miếng đường ấy thả dương bàn sọc chẳng hạn nó tôi hiện cắt hiện lẹ phải trâu mà vinh phiệp sờ sài nẹt tầm đong lo nhỉ nhấm ru rê rẽ tẹ khăn tay ọt thôn đo xịt đây sờ lạnh ca tầm nẹt tầm đong chết nắng vừa ọt miên cùng nôm cung cuôn ọt miên phiệp mu mai đại hai smoke smile nhỉ hiện lẹ hiện cắt cả tay hay bộ mồ xóm mau rương xịt đây chia thà con ông bột bột thọ bột song đăng quân mai đăng quân ơi chui
ទំនុកបម្រុងអ្នកណាដែលយើងមានសមត្ថភាពជួយបានគោរពអោនលំទោនកោតក្រែងស្ដាប់ធម៌ស្ដាប់អាចម្រើនចិត្តធ្វើសមាធិឲ្យនឹងឯណោហើយបញ្ចូលអាក្រមល្អល្អមកចូលក្នុងចិត្តរបស់យើងវិញអាលពេលយើងក្នុងចិត្តនឹងវាសបោធាតល្អល្អតែអាខ្មោចព្រាយវិស័យនឹងវាមិនសូវមកចូលក្នុងចិត្តយើងអាអាមូម៉ៅអាស្មុកស្មៃអាស្ដីបន្ទោសអាបបាក់ចិត្តអា stress អាអីអីហ្នឹងការងារវាសំខាន់ហើយប៉ុន្តែថាយើងបំពេញភារកិច្ចបានប៉ុណ្ណាជាសមត្ថភាពរបស់យើងយើងប្រឹងប៉ុណ្ណឹងទៅហើយកុំឲ្យរហូតដល់ប្រឹងចង់បានលុយចង់បានប្រាក់ចង់បានរបស់របរនឹងខ្លាំងពេកហើយទៅជិះមួយថ្ងៃដេកតែកើតទុករហូតហើយខ្ញុំគិតថាជេស៊ូស៊ូអ្នកខ្លះហ្នឹងដូចថាគាត់ប្រឹងទៅកើតទុកពេកស៊ូគាត់ថាឥឡូវរវាងសុខមាលភាពជីវិតហើយនឹងលុយកាក់ទ្រព្យសម្បត្តិហ្នឹងឥឡូវយកមួយណាឥឡូវហ្នឹងអីយើងដឹងតែលុយកាក់ទ្រព្យសម្បត្តិអីគិតយូរគេឈ្មោះនោះវាល្អហើយពីណាក៏ចង់បានប៉ុន្តែបើសិនយើងលក់សេចក្តីសុខឲ្យអ្នកនឹងអស់ហើយយើងអត់បានសុខផងគឺយកលុយមកធ្វើអីអានឹងយើងស៊ូខ្លួនឯងណាអញ្ចឹងបានអ្នកខ្លះទៅវាលវល់វា stress វាស្មុគវាស្មាញ់ការទូខុសទៅសម្ពាធក្នុងការងារនឹងខ្លាំងពេកគាត់ទៅជាគេអត់លក់គាត់ស្មុគគាត់ស្មាញ់ទៅពេទ្យទៅពេទ្យពេទ្យប្រាប់ថាពេទ្យជួយមិនបានទេបើនៅតែសំពីងសំពូងសំពាតការងារច្រើនអញ្ចឹងដាក់ថ្នាំស្អីក៏ជួយមិនបានដែរវាទាល់តែបទូបថយអាការទូខុសត្រូវនឹងខ្លះបានអាចសម្រាផ្លូវចិត្តនេះបានហើយនឹងក្នុងធម៌ហ្នឹងក៏មិនខុសគ្នាពីរឿងពេទ្យហ្នឹងដែរវាទាល់តែយើងកាត់បន្ថយអាសំពាតសំពីងសំពូងខ្លះបើសិនជាយើងឧទាហរណ៍ថាស្ថានភាពចិត្តយើងវាទ្រុឌទ្រោមខ្លាំងណាវាតលកាត់បន្ថយហ្នឹងខ្ញុំក៏បានមិនទៅវែងទៀតទេនិយាយពីរបៀបជួយបើសិនជាមានជួបបញ្ហាការធ្លាក់ទឹកចិត្តជំងឺ depression ហ្នឹងដំបូងយើងអាចជួយខ្លួនឯងយើងដឹងថាអូអញមានបញ្ហាមានបញ្ហាចាប់ផ្ដើមផងផែងហាត់ប្រានគេងឲ្យបានលក់ស្រួលកាត់បន្ថយការទទួលខុសត្រូវខ្លះមានពេលដើរលេងស្ដាប់ធម៌ចម្រើនសមាធិអីអញ្ចឹងទៅអានឹងជួយខ្លួនឯងថាជួយខ្លួនឯងអើយទៅមកលេងហួរចៃអញមើលទៅមិនកើតទេអានឹងចាប់ដើមជួបអ្នកជំនាញពិគ្រោះយោបល់តើខ្ញុំគួរធ្វើយ៉ាងម៉េចអីយ៉ាងម៉េចគេប្រាប់ថាអូត្រូវឲ្យចេះលះកាត់ចេះត្រូវចង់ស្រៀនចង់ស្មារតីត្រូវអីត្រូវអីត្រូវដូរអា lifestyle របៀបរស់នៅនឹងឲ្យពលឹមឡើងឲ្យវាស្រឡះសលំឲ្យចេះហាត់ប្រាណឲ្យឃើញពលឺថ្ងៃឃើញទំនាក់ទំនងអ្នកនេះអ្នកនោះអីអីអញ្ចឹងទៅគុំនៅម្នាក់ឯងគុំអីអញ្ចឹងតែគេប្រាប់របៀបអញ្ចឹងណាហើយនឹងព្យាបាលដល់ពេលឧទថាអពីគ្រោះពីអីនឹងលែងទៅមុខរួចហើយអានឹងមានតែដល់ពេលត្រូវប្រើថ្នាំព្យាបាលអានឹងទៅពេទ្យអានឹងបានអាចឲ្យថ្នាំយើងប្រើប្រាស់បានស្មុកវាស្មៃវានៅស្រុកគេគេមានរបៀបមួយទៀតគេឆក់ខ្សែភ្លើងមិនឆក់អាខ្សែភ្លើងឲ្យងាប់ហ្នឹងណានេះគាត់ទៅឆក់ឲ្យគូក្បាលនឹងដំណើរការស្រួលវិញស្រុកខ្មែរយើងដូចជាមិនទាន់មានទេអញ្ចឹងខ្ញុំកណាថាភាពចង់ឲ្យយើងរៀនត្រៀមខ្លួនរក្សាសុខភាពផ្លូវកាយផ្លូវចិត្តនឹងជាមុនកុំប្រែបដោយឲ្យវាហួសពេលហូបចុកដេកពួនឲ្យបានធំទៅគ្រប់គ្រាន់ហាត់ប្រាណឲ្យបានជាប្រចាំហើយនឹងស្ដាប់ធោស្ដាប់អារក្សាទំនាក់ទំនងល្អខ្ញុំគណនថាពីចូលរួមមួយបន្តិចទៀតចាស់មុននឹងប្រចាំរឿងការព្យាបាលជំងឺផ្លូវចិត្តនេះបើឧទាហរណ៍ថាអធ្លាក់ទឹកចិត្តនេះបើឧទាហរណ៍ថាប្តីប្រពន្ធមានបញ្ហាដោយសារចំនួនឆ្លោះគ្នាឬក៏បកម្មកុសក្នុងគ្រួសារมันអាចទៅព្យាបាលប្រពន្ធបានទេតលាហៅទាំងពីរមកដើម្បី
សម្របសម្រួលគ្នាបើមិនចឹងព្យាបាលប្រពន្ធងាប់ទៅទៀតក៏ព្យាបាលជាដែរពីព្រោះទៅជួបពេទ្យទៅជួបលោកធូបានផ្លែលេបថ្នាំបានផ្លែមកវិញអាមេរោគនៅនឹងផ្ទះអ្នកអាចឆ្លោះអបកាយអបកាប់បច្ចៈគ្នានៅនឹងផ្ទះនេះយើងព្យាបាលមកជាអាហ្នឹងអត់បានទេហើយបើគាត់មានបញ្ហាក្នុងគ្រួសារត្រូវឲ្យគ្រួសារទាំងអស់ស្វែងយល់អំពីស្ថានភាពជំងឺរបស់អ្នកជំងឺនឹងហើយត្រូវការឲ្យអ្នកទាំងអស់គ្នា support ជួយគ្រប់គ្រងតាមផ្លូវចិត្តតាមអីតាមអីចឹងហើយអាហ្នឹងសំខាន់មែនតើអាហ្នឹងបើនៅក្នុងភាសាបច្ចេកទេសគេហៅបើនៅក្នុងការព្យាបាលជាលក្ខណៈក្រុមគ្រួសារហ្មងចឹងទៅជាលក្ខណៈប្តីប្រពន្ធអញ្ចឹងទៅអញ្ចឹងយើងត្រូវការខ្ញុំគិតថាជាសរុបមកវិញទៅតើបើមានពេលយើងហូបចុកហ្នឹងឲ្យបានត្រឹមត្រូវល្មមសមរម្យរស់រើសមើលមហូបអាហារណាដែលវាជួយដល់សុខភាពហ្នឹងអានឹងសំខាន់ណាស្រុកយើងក៏វាមានបញ្ហាហ្នឹងច្រើនកាត់exercise ហាត់ប្រាណក៏ជួយទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តឬកាត់ stress វាកាត់អាការៈស្មុគស្មាញហ្នឹងមានពេលនៅដើរទៅក្នុងព្រៃដើរកំសាន្តណាបើនៅក្នុងស្រុកជប៉ុនគេហៅtree bathing មានន័យថាគេឲ្យតាំងពីក្មេងពីខ្មាំងហ្នឹងនាំគ្នាដើរចូលព្រៃទៅបើយើងនិយាយពីសម្ភាសាសម្ញយើងងូតទឹករូបរាងកាយស្អាតបើ tree bathing ហ្នឹងគឺថាដូចចូលទៅព្រៃទៅឲ្យធម្មជាតិហ្នឹងជួយលាងសម្អាត clean បើនៅក្នុងពុទ្ធសាសនាពុទ្ធលោកភិក្ខុច្រើនឲ្យភិក្ខុសង្ឃទៅនៅក្នុងព្រៃក្រោមដើមឈើក្នុងភ្នំអីចឹងទៅជាការរៀនរស់នៅជាមួយធម្មជាតិផងឲ្យភាពស្ងប់ស្ងាត់ផងហើយចេះជួយទុកទរៈអ្នកដតីជួយឲ្យអ្នកដតីឲ្យទានអីអញ្ចឹងទៅតាមបួនវិទ្យាសាស្ត្រការជួយអ្នកដតីនឹងធ្វើឲ្យខ្លួនឯងសប្បាយក៏វាកាត់បន្ថយភាពស្មុគស្មាញហើយតំណាក់តំណងនឹងសំខាន់មែនតើទាំងនៅក្នុងការងារកន្លែងនៅផ្ទះសប្បាយហើយនឹងនៅមិត្តភ័ក្តិជុំវិញនឹងតំណាក់តំណងសំខាន់សម្រាប់សុខភាពផ្លូវកាយផ្លូវចិត្តមានពេលសម្រាកហើយមានពេលធ្វើសមាធិស្ដាប់ធម៌នឹងចឹងខ្ញុំគិតថាភាពចូលរួមប៉ុណ្ណឹងបើខ្ញុំសាកមើលបើមានអ្នកសួរអីបើច្រើនណាខ្ញុំគិតថាមិនបានមើលទាំងអស់ទេបើទៅគាត់ថានេះមានអ្នកចូលនេះថាឲ្យទៅរៀនធ្វើសមាធិវិបស្សនាដល់គ្នាលឹមសុវិសាលអានឹងជារឿងល្អពីព្រោះចិត្តដែលកើតជំងឺធ្លាក់ទឹកចិត្តនោះមានន័យថាយើងអត់អាចគ្រប់គ្រងចិត្តយើងបានហើយវាជាតេនតាយដូចខ្លែងដាច់ខ្សែអញ្ចឹងទៅហើយសមាធិឬក៏វិបស្សនានឹងជួយទាញខ្សែខ្លែងនឹងមកវិញជួយទាញចិត្តនឹងមកវិញនេះឈ្មោះ Thierry Oud នេះថាខំមកបានស្ដាប់ធម៌លោកម្ចាស់ទេទៅបានអារម្មណ៍រឹងមាំគាត់បានហ្នឹងផងពេញស្ដាប់ជាប្រចាំអញ្ចឹងទៅមាន app មានអីដែរ download យកទៅទុកស្ដាប់អញ្ចឹងទៅហ្នឹងហើយនេះឈ្មោះប៉ៅសុភក្តីទៅខ្ញុំកណាលៀបឆ្នាំ3ឆ្នាំហើយខ្ញុំកណាធ្លាប់ជួបអស់ហើយរឿងពិបាកក្នុងអារម្មណ៍ហ្នឹងហើយអានឹងតោះក្មេងនឹងចាស់ខ្ញុំកណាជួបអ្នកមកពីជប៉ុនរៀនបានណាបានណីដែរប៉ុន្តែមកកើតជំងឺអញ្ចឹងដែរវាជារឿងមួយគ្រោះថ្នាក់ដែរថាអ្នកមានអ្នកក្រអ្នកចេះដឹងអ្នកមិនចេះដឹងហ្នឹងក៏វាអាចកើតបានដែរអញ្ចឹងថ្នាំវាជួយមកពីក្រៅហើយការស្វែងយល់ពធការចេះគិតហ្នឹងវាជួយពីខាងខ្ញុំកណាសមាភិបទៅអាមេរិកពីចូលឆ្នាំហ្នឹងជួបអ្នកដែលមានវិបត្តិហ្នឹងគាត់លេបថ្នាំច្រើនឡើងចង់សើសើអស់ហើយបើគាត់ថាដល់ពេលបានស្ដាប់ធម៌ទៅជួយគាត់ច្រើនមែនតើហើយថ្នាំហ្នឹងគាត់ថានៅខ្លះខ្លះចឹងតើហ្នឹងហើយប្រហែលជាមិនមានអីទៀតដែរបងប្អូនហ្នឹងហើយហ្នឹងហើយនេះតើ
អូនេះតែមាននេះឈ្មោះមូរាគូនីថាការធ្វើសមាធិនឹងអាចជួយកាត់បន្ថយភាពស្មុគស្មាញបានដែរនេះអាចជួយកាត់បន្ថយភាពស្មុគស្មាញនឹងដែរត្រូវហើយវាជាថ្នាំដែលជួយកុំឲ្យចិត្តនឹងវាគិតច្រើនស្មុគស្មាញច្រើនចិត្តនឹងវាណែតដងគិតពីអ្នកនេះគិតពីអ្នកនោះមកយប់ទល់ភ្លឺជួងកាវិលវល់វិលវើអាចង់ដេកក៏ដេកមិនលក់ដែរអឺឯសារយើងអត់អាចគ្រប់គ្រងវាបានឯសមាធិនឹងរៀនផ្គងចិត្តឲ្យគិតទៅលើរឿងមួយអារម្មណ៍តែមួយអញ្ចឹងឯងអឺសុគន្ធសុជាតាថ្លៃ is so hard stressful depression responsibility for living ណាជីវិតនឹងវាមានទុកច្រើនអញ្ចឹងអត់អាចប្រកែកបានទេมันអាចមានអ្នកណាអឺថាជីវិតនឹងសក់រហូតទេវាមានសក់វាមានទុកអញ្ចឹងហ៎ប៉ុន្តែមើលទៅដូចជាទុកនឹងដូចជាច្រើនដែរមើលទៅមិនសូវងាយដូចថាសក់នឹងវាមានដែរប៉ុន្តែអញ្ចឹងហ៎បានជាពុទ្ធស្វែងរកផ្លូវនាំឲ្យរួចផុតពីជីវិតនឹងអញ្ចឹងត្រូវព្យាយាមស្ដាប់ការណែនាំហើយនឹងមានឱកាសចូលសិក្ខាសាលាពីសុខភាពផ្លូវចិត្តនឹងហើយនឹងអានសភុធัวជួបពិគ្រោះយោបល់ជាមួយអ្នកដែលមានជំនាញនឹងអាចធ្វើឲ្យយើងបានធូរស្បើយពីសេចក្តីទុកក្នុងជីវិតហើយត្រៀមខ្លួនដូចថាកុំឲ្យធ្លាក់ខ្លួនដល់បញ្ហាហ្នឹងបងអញ្ចឹងខ្ញុំគណៈថាភាពចូលរួមប៉ុណ្ណឹងចាស់បងមាននីតិដែរជំរាបជូនបងប្អូនមួយម៉ាត់ទៅចាស់មិនកុំឲ្យថាមិនបានប្រាប់ឯងមិនហ៊ានចង់ប្រាប់ទេខ្ញុំគណៈថាភាពរៀបចំធ្វើចង្ហាន់នៅអេវ៉ាទៅគៀនតយធរដល់ប្រសងនៅវត្តអូរាំងឪនៅថ្ងៃទី27ហើយបងមានប្រគិនចង្ហាន់ប្រសងផងប្រគិនតៃធរផងវណ្ណាបច្ច័យ4លោកផងដោយសារនៅនងមានការសិក្សារៀនសូត្រប្រសងរៀនសូត្រច្រើនបងប្អូនណាមានចំណាប់អារម្មណ៍ចូលរួមក៏ចូលរួមតាមសទ្ធាចាស់ប៉ុជំរាបជូនគាត់ទៅជាតំណឹងឯប៉ុបានមុនប្រសង200អង្គណាបានប៉ុអញគុំលៀនច្រើនប៉ុលៀន